ស្នងការដ្ឋានគរបាលខេត្តក្រចេះបានឃាត់ខ្លួនមេកន្ទុយលេខម្នាក់និងកូនកញ្ច្រែងចំនួន4នាក់ទៀត ស្ត្រីដែលគេស្គាល់ថាជាមេកន្ទុយលេខនិងកូនកញ្ច្រែងចំនួន4នាក់ទៀតត្រូវបានកម្លាំងនគរបាលព្រំប្រទានកម្រិតស្រាលនៃស្នងការដ្ឋាននគរបាលខេត្តក្រចេះឃាត់ខ្លួនកាលពីរសៀលថ្ងៃម្សិលមិញនៅក្នុងប្រតិបត្តិការដឹកនាំដោយលោកវរៈសណៃឯកគុណសុភ័ណ្ឌប្រធានការិយាល័យក្រោមការបញ្ជាផ្ទាល់ពីលោកហៈហ៊ុនព្រះរាជអាជ្ញារងអមសាលាដំបងខេត្តក្រចេះ នគរបាលជំនាញបានឯកដឹងថាការចុះបង្ក្រាបនេះធ្វើឡើងនៅចំណុចភូមិសម្បួរនិងភូមិវត្តនៅក្នុងឃុំស្វាយជ្រះស្រុកស្នួលខេត្តក្រចេះជនសង្ស័យដែលនគរបាលឃាត់ខ្លួនបានរួមមានវ៉ាន់សំអាតភេទស្រីអាយុ34ឆ្នាំវងដាវីភេទស្រីអាយុ35ឆ្នាំសេងសោភ័ណ្ឌ50ពៅអាយុ36ឆ្នាំកឹបសុមារីភេទស្រីអាយុ29ឆ្នាំណាវម៉ារីណាភេទស្រីអាយុ14ឆ្នាំ អ្នកទាំងនេះរស់នៅក្នុងភូមិសម្បួរមានជ័យឃុំស្វាយជ្រះស្រុកស្នួលជាកូនកញ្ច្រែងរីឯមេកន្ទុយលេខដ៏ធំវិញត្រូវបានគេស្គាល់ថាមានឈ្មោះណៅប៊ុនណាហៅតោភេទប្រុសអាយុ40ឆ្នាំនិងមានប្រពន្ធឈ្មោះសឹងបូរ៉ារស់នៅភូមិឃុំកាត់ហេតលោកវរៈសណៃឯកគុណសុភ័ណ្ឌនាយកការិយាល័យនគរបាលព្រំប្រទានកម្រិតស្រាលបានឲ្យអេអិនអិនដឹងថាបច្ចុប្បន្ននគរបាលជំនាញកំពុងតែសាកសួរនិងបំពេញសំណុំឯកសារដើម្បីបញ្ជូនបន្តទៅ